មើលអាពីរនេះឯងបែកស្លុយឬក៏បែកងាង ខ្ញុំបែកងាង អើបើឯងបែកងាងបែកតទៅទៀតទៅអញ្ចឹង អូនបែកលេងឬក៏បងបែកងាងអូនប្រាប់បងឲ្យចូលទៅខាងអូនចោតបងក៏មិនឃើញងេមងាមបងមនុស្សស្លូតក៏មិនមែនជាងកាង ពេលដែលប៉ាមិននៅត្រូវទទួលភ្ញៀវឲ្យបានល្អ ចាប៉ាឆប់ អាថៃក្មួយ ឆប់ខាប់ផ្លែចា អាឲ្យចុះចង់ចូលផ្លូវណាវិញ ផ្លែនោះ ផ្លូវខាងនោះ ហ្នឹងហើយ ហាងកាហ្វេសវណ្ណភូមិសូមស្វាគមន៍អង្គុយខាងក្រោមមានម៉ាស៊ីនត្រជាក់ អង្គុយខាងលើមានទេសភាព មានចង់អង្គុយខាងណាដែរ អឺខ្ញុំចង់អង្គុយនៅខាងលើ OK អញ្ចឹងវិញខ្ញុំជូនទៅ មិនទេអើយពួកនេះដូចចម្លែកចម្លែកមិនអញ ជើញមីង អូធម្មជាតិរបស់គេមែនវើយតឡើងត្រជាក់ណា អូយមីងបើមីងឯងណាកាត់ផ្នែកបន្តិចស្អាតហ្មង អឺមីងធ្លាប់កាត់ដែរហ្នឹងណាប៉ុន្តែវាយូរឆ្នាំហើយវាចង់ធ្លាក់វិញហើយ អូតាមីងបើទីស្បែកមុខតិចណាក្មេងហ្មងចេញមក8 10ហ្មងណា អើយអីក៏ក្មេងខ្លាំងមែនឡើងដល់8 10ហ៎ អូនេះបើកាត់ស្លាប់ជំនតិចណាក៏លយដែរមីងនិយាយមែន ហាងហ្នឹងហាងកាយសម្ផស្សឬក៏ហាងលោកខ្វេ ហាងលក់កាហ្វេតាមីង ហាងលោកខ្វេមិនក៏មិនសួររឿងកំងកាហ្វេតែនិយាយពីរឿងកាយសម្ផស្សវិញ អញ្ចឹងមីងនិយាយរសជាតិអីដែរ មីងយកកាហ្វេរសជាតិដើមសុវណ្ណភូមិ ចាមីងសុំចាំតិច អឺ កាហ្វេរសជាតិដើមសវណ្ណភូមិ អូអេតិចផ្អែមទៅ អត់អែមទេមីង អឺខ្ញុំហូបផ្អែមអត់បានទេប្រយ័ត្នតែផ្អែមណា អត់អែមទេធានាជួយមីង អត់ទេខ្ញុំមើលតំណងហ្នឹងផ្អែមហើយនេះ ថាអត់ផ្អែមទេ អឺចឹង ចាំខ្ញុំភ្លក់ឲ្យមើលក៏បានដែរមីងហឹមអឺឆ្ងាញ់អត់ស្ទះនេះមើលញ៉ាំ អឺស្អីគេហូបខ្លួនឯងហើយហើយយកមកឲ្យខ្ញុំ អឺខ្ញុំភ្លក់ឲ្យមើលឲ្យដឹងថាវាអត់ផ្អែមទេគឺឆ្ងាញ់ អូយអត់ទេទៅយកមកខែទៀតមកគ្មានណាតែផឹកដែរល្មិចទេ អឺទៅយកមកកែវទៀតខ្ញុំត្រូវឆុងមកកែវទៀតខាតហ៎ អេខានខានរឿងរបស់ក្មួយឯងតែខ្ញុំមិនដឹងឥឡូវខ្ញុំអាណាតែហូបកាហ្វេដែរគ្នាហ្មង ញ៉ាំទៅវាមានតែស្អីខ្ញុំស្អាតស្អប់មានជំងឺទេ អេអត់ទេអឺញ៉ៃញ៉ៃមិនចេះក្មួយនេះឪនេះគ្រាន់បើដល់ពេលមកកូននេះឆ្វេងឆ្លាតម៉េច ឪខ្ញុំស្រួលនិយាយគ្នាខ្ញុំអត់ស្រួលនិយាយគ្នាចា អើយខ្ញុំហូបឯងខ្ញុំសុខចិត្តទៅផ្ទះវិញក៏បានដែរ អេ អញញ៉ៃញ៉ៃចឹងក៏បានណោះ គាត់តែខ្ញុំត្រហ្នឹងហ៎ ជិលផឹកជិលអីមែនតា សិនបងមានរឿងអីហ៎ ហើយបដៅកូនប្អូនឯងផង ហើយវាថៃ អូយអញញ៉ៃញ៉ៃណាកោខ្ញុំតាំងពីក្រោមរហូតដល់លើឆុងកាហ្វេហើយខ្ញុំគ្រាន់តែសួរថាផ្អែមឬក៏មិនផ្អែមយកទៅភ្លក់ខ្លួនឯងហើយរុញមកឲ្យខ្ញុំផឹក អញ្ចឹងផង ហើយចឹងចឹងឲ្យខ្ញុំផឹកឲ្យខ្ញុំទៅផឹកដែលមាត់អាម៉េច មិនអីទេមិនអីទេតិចចិត្តចាំខ្ញុំឆុងថ្មីជូន អូយមែនតាក្តៅកាហាយខ្ញុំ ទៅអង្គុយខាងក្រោមមកខ្ញុំឆុងជូនថ្មីអត់កើតទេទុកពីរអ្នកឯងនៅជាមួយប៉ាតទៅទៀតលេងកើតហើយ ប៉ាចាំយកកូនទៅណា អូយយំស្រែកស្អីមិនមែនយកទៅព្រំដែនទេគឺប៉ាទៅទិញ brand ឆាយកាហ្វេសវណ្ណភូមិឲ្យពីរអ្នកឯងហ្នឹងកាន់កាប់ម្ដង ខ្លាចប៉ាអស់លុយច្រើនទេប៉ា អូយតម្លៃគេសមរម្យទេមកមកទៅជាមួយប៉ា បាទនេះគឺជាដំណឹងដ៏ល្អមែនទែនសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់បើកអាជីវកម្មជាហាងកាហ្វេមិនថាលក្ខណៈតូចឬក៏ធំទេបងប្អូនទាំងអស់គ្នាអាចធ្វើការទិញនៅម៉ាស៊ីនឆុងកាហ្វេពីហាងកាហ្វេសវណ្ណភូមិបានគឺថាទាំងខ្នាតតូចទាំងខ្នាតធំគឺមានទាំងអស់បងប្អូនតម្លៃសមរម្យមែនទែនគឺចាប់ពី380ដុល្លារឡើងទៅតែប៉ុណ្ណោះហើយអ្វីដែលកាន់តែពិសេសគឺកាហ្វេសវណ្ណភូមិក៏មានបើកជាការលក់ franchise 25ខេត្តក្រុងផងដែរហើយសម្រាប់ការទិញ franchise កាហ្វេសវណ្ណភូមិឬមួយក៏ការទិញនៅក្របកាហ្វេសវណ្ណភូមិបងប្អូននឹងទទួលបាននូវកញ្ចប់ថែទាំពិសេសទៅលើម៉ាស៊ីនឆុងកាហ្វេជារៀងរាល់ខែដោយមិនគិតថ្លៃទៀតផងហើយសម្រាប់កាហ្វេសវណ្ណភូមិក៏មានសេវាកម្មជួសជុលម៉ាស៊ីនឆុងកាហ្វេគ្រប់ប្រភេទបងប្អូនអញ្ចឹងបើសិនជាបងប្អូនតើគ្នាចង់ទូរស័ព្ទសាកសួរព័ត៌មានលម្អិតបងប្អូនអាចធ្វើការទូរស័ព្ទទៅលេខទូរស័ព្ទទាំង3ខ្សែនេះបានឬមួយក៏អាចតាក់ទងទៅកាន់ Facebook Page កាហ្វេសវណ្ណភូមិក៏បានដែរអរគុណច្រើនបងប្អូន ឈប់តាក់តងមួយប្តីខ្ញុំទៀតណា ខ្ញុំពាក់ព័ន្ធមួយប្តីឲ្យពីកាល ចាប់ប្តីខ្ញុំបាត់ពីផ្ទះរហូតនេះ ប្តីយើងបានពីផ្ទះមកនៅតែកន្លែងខ្ញុំហ្មងឯងអត់ទៅកន្លែងផ្សេងខ្លះទេចុះ ខ្ញុំសួរគេហើយអីគេថាមកតែហ្នឹងឯង អាបើគាត់នៅផ្ទះមានក្តីសុខមិនគាត់មកហ្នឹងទេ គេតាមមកដល់នឹងផង អូយអង្គើផែនដី7.6រិចទ័រហើយទៅរកទៅអូយរកឯងមកធម្មតាមិនបានទេច្បាច់បញ្ញាក់ អូចេះភ្ញាក់ដែរបើមិនភ្ញាក់មិនដឹងថាអូនឯងភ្ញាក់ អូយលេងតែអញ្ចឹងគេមើលមកវល់មិនគិតនេះគិតនោះហ่ะ ណាគេគិតស្អីទេយ៉ាយើងដូចបងប្អូនគ្នាទៅហើយណា រកឯងខ្ញុំឲ្យបងប្អូនតែភ្នែកគេអ្នកដតីគេមើលមកមិនមែនអញ្ចឹងណាគេលោថាអញ្ចេះចោះទៅខ្ញុំមិនតមានប្តីផង គ្មានស្អីទេ ហូបអី ដាក់តកកមកកកឈូសហ่ะ ក៏ជក់អត់យកស្ដែកទេ អើដោយរាល់ដង អង្គុយយើងហូបឲ្យលឿនទៅរោយ៉ាលាយ លាយអីមើលណា ចា សុំថែមទៅដល់គូខាប់តិចមើលថែមខ្លាចអស់ អឺថែមតែប៉ុណ្្នឹងបានហើយថែមអីច្រើនពេកបងឯងចាស់ហើយបងឯងខំប្រឹងហូបផ្អែមអីទៀតទាំងនោះផ្អែមណាហូបបលមលមបានហើយ ដូចស្ទើរទឹកសារ៉ូថែមទឹកសារ៉ូតិចទៀតមក ទឹកសារ៉ូទៀត អឺ អូយដក់ជាអស់ហ្មងបងឯងទៅវិញទឹកដោះគោទីសារ៉ូសឹកគ្រឿងផ្អែមហ្នឹងណាអាហ្នឹងសឹកតែគ្រឿងនេះឲ្យចាស់អ ចូលវា ត់តទេ មិនមិនសូវមិនមិនសូវឆ្ងាញ់ អូយលោកឲ្យលោកឲ្យចាស់ឲ្យហូបផ្អែមមឹងមឹង ផ្អែមអីប៉ុណ្ណឹងបើដាក់អត់ផ្អែមផង ខ្ញុំអត់មានចំណេញទាំងតកកមួយចានពីរចានហ្នឹងឯងនេះផ្ទះជួលមួយខែ7 800នេះ ក៏ថែម ជប់ថែមឲ្យហើយបងឯងហូបម្នាក់ឯងនោះស្មើនឹងគេហូបពីរនាក់នេះ គោកផែកឯគោកណាញ់ណែអូ មិនកណាញ់មិនទឹកភ្លើងនឹងបុគ្គលិកដេញចោលពីរនាក់អា ម៉ួយដែរអីមករាល់ថ្ងៃនេះ ម៉ួយម៉ាក់ម៉ាក់បងឯងតែ3 4នាក់ទៀតខ្ញុំក៏លេងខ្សល នេះអូ ណែណាប្តីខ្ញុំ ហើយប្តីឯងមកដើរសួរតែគេណា ឈប់តាក់តងមួយប្តីខ្ញុំទៀតណា ខ្ញុំពាក់ព័ន្ធមួយប្តីឯងពីកាល ចាក់ប្តីខ្ញុំបាត់ពីផ្ទះរហូតនេះ ប្តីយើងបានពីផ្ទះមកនៅតែកន្លែងខ្ញុំហ្មងឯងអត់ទៅកន្លែងផ្សេងខ្លះហីចុះ ខ្ញុំសួរគេហើយអីគេថាមកតែហ្នឹងឯង អាបើគាត់នៅផ្ទះមានក្តីសុខមិនគាត់មកហ្នឹងឯង កុំឲ្យដឹងឲ្យសោះថាតាក់តងមួយប្តីខ្ញុំណា ណែពូខ្ញុំមកតាំងពីអាម៉ាម៉ែអាកងអាទីអីណោះគ្មានពីណាដែរប៉ះពាល់របស់គេចា ថាមិនត្រូវឯងមនុស្សយើងហ៎ អើយថាមិនត្រូវមិននោះប្តីយើងនៅក្នុង ថៃហ្នឹង នោះម្ចាស់អំណុលជីវិតមួយថ្ងៃមកហ៎ អីគេតាមមកដល់នឹងផង អូយអង្គើផែនដី7.6រិចទ័រហើយទៅរកទៅ ហើយផ្ទះអីលេងចេះនៅអស់ហ៎ បងមកញ៉ាំតកកឈូសមួយផ្លែតហ្នឹងណា ហើយមិនតកក់ឈុំមានតែមីកាប្រេកហ្នឹងឯងដែលលក់ ឆ្ងាញ់ថែមថយបានស្រេចចិត្តទៅរកណាមានអូនឯង អត់មានមកនឹងទៀតទេថ្ងៃក្រោយ អូយអាម៉េចដែរไปចាំបងជាមួយវាហ្នឹង បើមកឲ្យប្រច័នមិនបើវាមិនទាន់មានប្តីមានសីទេនោះ វាអាណាគេយកវាមើលមុខវា ណាតោណា អត់ពាក់មួកពាក់អីទេ ក្តៅពេកពាក់មិនអីទេ អើយអូអាទាអើយ ស្អីគេហ្នឹង ទឹកអីអាទា អើទឹកស្អីហ្នឹង អូយស៊ីអុយទេទា ហើយអត់ស៊ីអុយទេ អើយស្មានតែទឹកលូអាទា មិនទេមិនមែនទឹកលូទេ អូអាណាគេលេងចាស់ទឹកដាក់អូ អូយបងខ្ញុំខ្ញុំសុំតោមិនខ្ញុំបើកឡានខ្ញុំមិនដឹងបងសុំតោ លឺបានឡានលេងមិនណា ទេស្អីស៊ីអាត អូស៊ីអាស៊ីអុយអីបានឡានលេងលេងលេងនេះសាច់អីទឹកទឹកដាក់អូ មែនទេដបទឹកពេលនៅក្រោមខ្ញុំនៅក្នុងឡានខ្ញុំមើលឃើញខ្ញុំបងខ្ញុំសុំតោហាបង អីបានទីអប់ឡៃឡៃ អើទឹកទឹកទឹកសុតហ្នឹងវាមានស្អីទេ អានេះគេឲ្យសយអាទា មានសយមានស្អីទេ អូយខ្ញុំសាប់អត់បានទេបងសុំម្ដងទៀត យកបានឡានទីឡៃទីឡៃ អើយបាទណាឯងលែលាក់លែលាក់លាក់គេស្ដាប់មិនបានទៅទៅចូលទៅក្នុងអាមួយ ចា អត់ បង អីទេ សុំតោណា ចាក់អូឲ្យសជីងចិត្តអូ ជុកស្អាតចូល ខប់ហ៎ទាទាទិញទូទួ អត់ទេ ទាទិញឆ្នាំណាបាយ អត់ទេ ម៉ាស៊ីនបូមបូមតលីទា អត់ទេ អត់ទាទាមកទិញអី អើយប្រាប់ពីផ្ទះមកកកោថាទិញទូទឹកកក អូទាទិញទូទឹកកកអូទិញទិញទូទឹកកកដាក់ណាទា មកទិញសិន អូយទូតកកគេទៅនើបណាកូនមកសិតចេញភ្លើងអូ ទំនើបណាអាមួយចង់ទិញទូទឹកកកដែរមែន ចាខ្ញុំស្រឡាញ់ទូតកហ្នឹង អួក៏ស្រឡាញ់លឺដែរ ស្រឡាញ់ខ្ញុំមិន អោះស្រឡាញ់ទូទឹកកកនឹងដែរ អេលឺចង់ធ្វើអីទាអូ ខ្ញុំមានធ្វើអី ចង់ធ្វើអីទាអូឆ្លងកាត់អូសិន ណាគេទៅធ្វើឲ្យប៉ាបងឯង ទាញ៉ាយគេមែន ញ៉ែអីមកទិញទូទឹកកកហ្នឹងណា ទិញបាននៅទា អើយកអាមួយហ្នឹងហើយ គិតលុយ ថៃហ្នឹងឲ្យកូនពីរនាក់ហ្នឹង ប្លែកប្លែកមកឯងតាំងនៅក្រោម អរគុណបងហែងហែងឆ្នាំថ្មីបង អូក្មួយនៅនេះមានលក់យសឈេម៉ាឡៀងដែរ អូអត់ទេលោកពូលោកពូក៏បានយកឆេមូលៀងមកកែដូចគ្នាដោយសារលោកពូបានទិញទូទឹកកកពីខាងក្រុមហ៊ុនស៊ុនស៊ីមីកូយើងអញ្ចឹងដើម្បីអបអរចូលឆ្នាំចិនខាងមុខហ្នឹងក្រុមហ៊ុនស៊ុនស៊ីមីកូយើងមានការថែមជូនទឹកផ្លែឈើយកឆេមូលៀងហ្នឹងជូនលោកពូមកកែដើម្បីហែងហែងឆ្នាំថ្មីដូចគ្នា អូល្អហើយកំពុងតែគិតទៅក្រៅហ្នឹងទិញមួយកេះដែរហ្នឹងណា អូយបងឲ្យទោះបីមិនឲ្យទេក៏ខ្ញុំត្រូវតែទិញដែរយកឆេមួយលៀងដោយសារអីឆ្ងាញ់ណាស់ហើយខ្ញុំគឺចូលចិត្តញ៉ាំហើយយើងត្រូវទិញសែនដែរមែនទេទា អើមែនហ្នឹងណា អញ្ចឹងលោកពូត្រូវការដឹកទូទឹកកកថ្ងៃហ្នឹងឬក៏ចាំថ្ងៃស្អែកដែរលោកពូ ទូតកកចាំស្អែកទៅ សំខាន់យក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 ឆេមួយលៀងសិនមក ចាអរគុណច្រើនលោកពូហែងហែងឆ្នាំ ហេងហេងដល់ទា គេរត់តែចឹងគេរត់តែចឹងគេរត់ បាទ ហើយមករំអីនៅហ្នឹងណែខ្ញុំប្រញាប់ចេញឡានផងហើយចាញ់ អូយសំទោសច្រំរំមុខឡានគាត់ ណែឯងចាំមិនកុំចេញទៅវាឈប់រំហ្នឹងនោះ ចេញវាមិនរួច ហើយថៃបានចេញមិនរួច ដឹងតែម៉េចដាក់លេខដាក់អីហើយស្រាប់ទៅអត់រួច អាឡានហ្នឹងខូចហើយចា ហូចហើយ ឯងនឹងគួរអញ្ចឹងដែរឲ្យទិញឡានថ្មីជីអត់ទេមកទិញអាឡានចាស់ចាស់ហ្នឹងបន្តិចខូចបន្តិចខូច អើយបើមានលុយទិញអាខ្លាញ់គោបាត់ហើយបើវាអត់ហ្នឹងវាថ្លៃហ្នឹងណា ឥឡូវធ្វើម៉េចទៅអញ្ចឹង ធ្វើម៉េចមានហៅជាង អាចាំមិនយកទូរស័ព្ទហៅជាងមកនឹងអង្គុយសកុងសកលដល់ការទៀត ដឹងលេខមួយណាទៀតទេនេះ អូមើលមក ជាងវាមានច្រើនវាមានអាជាងម៉ាស៊ីនត្រជាក់ជាងទឹកជាងបន្ទប់ប្រគុណអូច្រើនណាស់នឹង ហើយ ជាង ឯង ណាមួយ ដាក់ជាងតែមួយហ្នឹងមិនក៏មិនដាក់ជាងឡានផ្សេងជាងបន្ទប់ទឹកផ្សេងជាងផ្ទះផ្សេងមិនក៏មិនដាក់ផ្សេងផ្សេងគ្នា វាមិនបានដាក់ទៅសេវាវែងពេកដាក់តែជាងចំណាំចំណាំហ្នឹងណា ញាប់មែន ហើយដឹងណាមួយ ผมដាក់ជាងតែមួយមិនដឹងជាងមួយណាទេចឹងហ៎ អាថៃពូមីងអត់ទៅមុខទេ ទៅណាឡានខូចអីហ្នឹង ឡានខូច អើ ខូចយូរនៅ ខូចមិញហ្នឹងបិឆេះអត់ឆេះ អូខ្ញុំខ្ញុំចេះធ្វើឡានតា ចឹង បាទចាំខ្ញុំ ចេះចេះធ្វើឡាន ចាំខ្ញុំជួយខ្ញុំជួយមើលមើល អើ មកមក ចឹងមើលតិចមើល ចូលមកចូលមក ទៅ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  គាត់បាឃើញរួមរួមសឹងឥឡូវសេះបើចេះធ្វើឡានអីណា គ្រាន់បើរបស់វា យើងកុំបានអូនហ្នឹងកុំអីចប់ហើយឡាន មែនតា ពូមីងមានទូរស័ព្ទខ្ញុំជ័យតិចមើល មានតា ទូរស័ព្ទអី 1 2 3 4 5 6 ឡូអឺអពៅហ៎អានេះឡានពូមីងនេះគាត់អាលុតអាលុតយូរនៅពូ លុតមិញហ្នឹង បាញ់បាញ់ហ្នឹង មកមិញមិញនឹងដែរទេអើមើលអាគុយហ៎បើដឹងអាគុយនៅណាឡាននោះគាត់យកអាគុយទៅលាក់ណាអញអត់ឃើញអាគុយសោះពូពូឡានអាគុយណា អាគុយនៅក្រោយនោះនៅកង់សកួ អាគុយនៅក្រោយឡានម៉ាក់អីទេអាគុយនៅក្រោយហ្នឹងពៅហ៎ Range Rover អូ Range Rover ហ្នឹងមកអាគុយទៅនៅក្រោយវិញឡានគេអាគុយនៅមុខគ្រប់គ្នានេះ អើយឡានវាម៉ាកខុសគ្នាវាមិនដូចគ្នាទេ អូយបើអាគុយនៅក្រោយអត់ចេះធ្វើទេនឹងមើលមិនទេវ៉ាទៅសោយលាត់ខាងក្រោយហ្នឹង ឥឡូវខ្ញុំសួរអាអូនឯងហ្នឹងចេះធ្វើឡានអត់ អត់ចេះទេ ហើយបើអត់ចេះទេគាត់ត្រង់ខ្លាំងខ្លាមែនដបងមក ខ្ញុំស្គាល់ជាងហ៎ អត់បើស្គាល់ជាងអើយ អត់ចេះទេចឹង ទេទៅសួរជាងដែរតា អូយអាចបញ្ញាប់ផងនេះ មិននៅចិត្តទេនៅហួសស្ពានអ្នកលឿងតិចតាខ្ញុំកែធ្វើឡានណា យូរណាស់មិនព្រមនិយាយទេគេបញ្ញាប់ផង នេះ អឺចុះឥឡូវធ្វើមិនចុះបើខ្ញុំ នេះបញ្ញាប់ទៅអូឡ িম্ ពិកនេះ ទៅធ្វើអី អាសាប៊ូអូកាហ្នឹងគេពិសោធន៍បោកខោអាវ អូទៅស្តង់អូកា ហ្នឹងហើយ ខ្ញុំទៅដែរតា តែដែរ បាទខ្ញុំទៅក្នុងដែរតាគេ ធ្វើម៉េចទៅ ធ្វើបោកឲ្យយើងមើលថាកៅអៅនឹងប្រឡាក់បណ្ដាយបណ្ណាគេបោកនេះទៅស្តង់អូកានឹងដែរតានៅអូឡ িম্ ពិក ឥឡូវចេះទៅទៅជាមួយគ្នាហ្មងទុកឡានហ្នឹងឯងចាំពូហៅជាងពូមកស្ដាប់ អូអាជាងខ្ញុំមកវិញគាត់នៅ អរេឯងចិត្តជាង ពូអ្នកលឿងតា អូមកទេលែងជឿទេឯងលែងជឿឯង តែខ្ញុំទៅដែររកអីជាងអស់គ្នា អាតើមកជឿតែទាំងអស់គ្នាក៏បានដែរតោះ តតតតបើគ្រាន់តែលឺតែគេនិយាយថាសាប៊ូទឹកបោកសម្លៀកបំពាក់អូកាល្អតាមមួយម៉ាត់ខ្ញុំអត់ជឿទេបងប្អូនតតែពិសោធន៍ឲ្យខ្ញុំមើលថ្ងៃនេះគឺថាតារ៉ូគឺគាត់ពិសោធន៍ឲ្យមើលមែនបងប្អូនយកតាំងពីនំខេកកាហ្វេទឹកពេញប៉ោះទឹកម្ទេសចាក់ទៅលើអាវសចង់ដឹងមើលថាតើសាប៊ូទឹកបោកសម្លៀកបំពាក់អូកានឹងមានប្រសិទ្ធភាពអាចជំរះបានឬក៏អត់និយាយទៅរយៈពេលត្រឹមតែ10ទៅ15នាទីទេបងប្អូនគឺឃើញថាអាវដែលប្រឡាក់ពូពេញទៅដោយនំខេកទឹកពេញប៉ោះទឹកម្ទេសហើយនឹងកាហ្វេអីហ្នឹងគឺត្រូវបានជំរះយ៉ាងស្អាតដោយកៅអៅថ្មីបងប្អូនដូចឃើញក្នុងវីដេអូហ្នឹងចឹងនិយាយទៅគឺថាសាប៊ូអូកានេះគឺជាសាប៊ូដែលប្រើបច្ចេកវិទ្យាសម្អាតគឺថាជាបច្ចេកវិទ្យាសម្អាតចុងក្រោយពិសេសគឺគេមាន pH ស្មើទឹក ហើយនឹង OC ដែលជាបច្ចេកវិទ្យាសម្អាតមិនប៉ះពាល់ដល់សាច់កណាត់និងសុខភាពស្បែកគឺថា100%បាទបច្ចេកវិទ្យានេះគឺគេឃើញមានតែនៅសាប៊ូប៉ែកខាងអឺរ៉ុបទេហើយនិងអាមេរិកអីទេណាហើយបើនិយាយពីក្លិនវិញបងប្អូនគឺផ្សំពីប្រេងធម្មជាតិមិនប៉ះពាល់ដល់ផ្លូវដង្ហើមនៅក្នុងសាប៊ូគឺមានសារធាតុតែបន្ទន់ស្រាប់មានក្លិនក្រអូបស្រាប់ហើយមានសារធាតុថាកំចាត់កំណកនៅក្នុងម៉ាស៊ីនបោកគក់ថែមទៀតផងសម្រាប់អូកាបាទ refresh នេះគឺថាមានក្លិនក្រអូបរហូតដល់365ថ្ងៃបងប្អូនស្មើនឹងមួយឆ្នាំណាអញ្ចឹងគឺថាมันចំណេញមិនបានបងប្អូនគឺថាចំណេញទាំងថវិកាចំណេញទាំងមិនខូចកៅអៅហើយចំណេញទាំងធ្វើឲ្យមិនខូចសុខភាពទៀតផងបងប្អូនហើយអូកានេះគឺជាសាប៊ូទឹកដែលទទួលស្គាល់គុណភាពដោយមន្ទីរពិសោធន៍ធំលំដាប់ទី2នៅក្នុងប្រទេសជប៉ុនថែមទាំងមានការទទួលស្គាល់កម្រិត ISO GMP និង Halal ទៀតហើយជាផលិតផលដែលគិតគូរយ៉ាងសំខាន់ទៅលើសុខភាពប្រជាជននិងអ្នកប្រើប្រាស់ដោយសារតែយើងមានការចែកសាប៊ូឥតគិតថ្លៃនឹងគឺរហូតដល់10000កញ្ចប់ផងបងប្អូននៅអូឡ িম্প ិកគូគឺគាត់មកគ្រប់គ្រងច្រើនណាស់អ្នកខ្លះទិញអ្នកខ្លះទៀតគាត់មកយកសាប៊ូអូកាដើម្បីតេស្តទៅប្រើប៉ុន្តែភាគច្រើនយកអ្នកយកទៅតេស្តគឺថា10ត្រូវទាំង10បងប្អូនអើយបោកទៅគឺល្អណាស់អត់ប៉ះពាល់ដល់សុខភាពហើយជំរះស្នាមប្រឡាក់បានល្អទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាចង់បានសាប៊ូដែលមានគុណភាពខ្ពស់កុំភ្លេចបាទសាប៊ូទឹកបោកសម្លៀកបំពាក់អូកា។